បាទសួស្តីកូនកូនថ្ងៃនេះយើងចូលទៅលំហាត់បន្តពីថ្ងៃមុនគឺលំហាត់ទីងនិងទីចគឺយើងរៀនតកតងទៅនឹងការចែករង្វាស់ពេលឥឡូវយើងចាប់ផ្ដើមចូលទៅប្រមាណវិធីតែម្ដងប្រមាណវិធីបាទប្រមាណវិធីអញ្ចឹងយើងយកទីងមកចែក2ម៉ោង20នាទីចែកនឹង2អញ្ចឹងយើងអាចចែកបានគឺយើងចែកម៉ោងតាមម៉ោងនាទីតាមនាទីអញ្ចឹងម៉ោងយើងបានមួយខ្ទង់បាទអញ្ចឹង0ម៉ោង20នាទីយើងទម្លាក់មកហើយយើងកាត់ខ្ទង់សិនអញ្ចឹងអានេះពេលយើងចែករួចចេញម៉ោងសិនចានេះបានមួយដងទៀតនឹងដកមកចានេះ0ទម្លាក់0បាន0ຂະຫນាតនេះនាទីអញ្ចឹងຂະຫນាតលទ្ធផលនេះនាទីដែរជាងចម្លើយយើងចប់ហើយចម្លើយទីងគឺងាយស្រួលបែបហ្នឹងគឺมันមានបញ្ហាអីច្រើនទេ1ម៉ោង10នាទីយើងតទីចមួយទៀត4ម៉ោង50នាទីចែកនឹង2ចឹងកន្លែងនេះយើងកាត់មួយខ្ទង់មកគឺខ្ទង់ម៉ោងចឹងបាន2ដង4កុនដកមកបាន0អានេះ0ម៉ោងចានេះចេញម៉ោងដែរអានេះយើងទម្លាក់50ចុះក្រោមមកចានេះកាត់មួយខ្ទង់ចឹងបាន2 2ដងចឹងបាន1ទម្លាក់0បាន5ហើយកណ្ដក0នាទីអញ្ចឹងលទ្ធផលយើងនាទីចឹងយើងបានចេញចម្លើយ2ម៉ោង25នាទីបាទអញ្ចឹងចំពោះលំហាត់ទីងទីចលគឺបញ្ចប់ប៉ុណ្ណឹងយើងជួបគ្នាលំហាត់ទីឆទីចូលបាយបាយ។